ប្រិមត្តជាទីមេត្រីក្រោយសម្ដេចដេជោហ៊ុនសែននាយករដ្ឋមន្ត្រីចេញសារស្នើឲ្យមហាជនឈប់វេរប្រហាររឿងអ្នកមានអ្នកក្រលោកជំទាវអង្គញាតាំងកិច្ចលៀងចេញមកថ្លែងអំណរគុណក្រោយពីសម្ដេចដេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានចេញអនុសាសន៍ស្នើដល់ជនរួមជាទាំងអស់គ្នាឈប់វេរប្រហារទៅលើរឿងរ៉ាវអ្នកមានអ្នកក្រដែលកំពុងល្បីកក្រើកពេញបណ្ដាញសង្គមនោះគេបានឃើញលោកជំទាវអង្គញាតាំងកិច្ចលៀងបានចេញមកថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចដេជោដោយនៅក្នុងនោះខ្លឹមសារទាំងស្រុងថាជាដំបូងនាងខ្ញុំតាំងកិច្ចលៀងសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះសម្ដេចពុកដោយសេចក្តីគោរពដ៏ខ្ពង់ខ្ពស់បំផុតក្រោយពីក្មួយបានស្ដាប់យ៉ាងយកចិត្តទុកដាក់នៅអនុសាសន៍របស់សម្ដេចពុកមានអត្ថន័យរយៈពេល 25.26 នាទីរួចមកក្មួយសូមគោរពទទួលនិងអនុវត្តតាមអនុសាសន៍របស់សម្ដេចពុកក្មួយពិតជាសូមសម្ដែងនូវការអរគុណនិងសូមទទួលស្គាល់ថាក្មួយបានប្រើប្រាស់នូវពាក្យពេចន៍និងអក្សរសាស្ត្រខ្មែរមិនទាន់បានត្រឹមត្រូវក្មួយនឹងប្រែក្លាយពីកំហុសមួយនេះទៅជាមេរៀនដ៏សំខាន់បំផុតសម្រាប់បំភ្លឺជីវិតក្មួយនិងជាធាតុដ៏សំខាន់ក្នុងការកសាងនិងអភិវឌ្ឍសមត្ថភាពតខ្លួនបន្ថែមទៀតដើម្បីចូលរួមចំណែកដល់កិច្ចការងារសង្គមផងដែរជាកិច្ចបន្ទាប់នាងខ្ញុំក៏សូមជម្រាបជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែរថានាងខ្ញុំសូមអរគុណនៅរាល់មតិរិះគន់ដើម្បីស្ថាបនាដែលបងប្អូនទាំងអស់គ្នាបានផ្ដល់មកឲ្យនាងខ្ញុំតាំងពីដើមរហូតដល់ពេលនេះនាងខ្ញុំពំបានមានចិត្តខឹងសម្បាដល់រាល់មតិរិះគន់បន្តបង្អាប់នាងខ្ញុំឡើយផ្ទុយទៅវិញនាងខ្ញុំសូមដឹងគុណអ្នកទាំងអស់គ្នាដែលធ្វើជាកញ្ចក់ដ៏ថ្លាដែលអាចឲ្យខ្ញុំឆ្លុះឃើញខ្លួនឯងកាន់តែច្បាស់នាងខ្ញុំសូមអរគុណដល់បណ្ដាអ្នកគាំទ្រដែលបានស្រឡាញ់គាំទ្រលើកទឹកចិត្តផ្ដល់កម្លាំងចិត្តដល់នាងខ្ញុំដោយមានការលើកទឹកចិត្តទាំងអស់នេះហើយគឺជាក្តីសង្ឃឹមមួយហើយក៏ជាកម្លាំងចិត្តឲ្យនាងខ្ញុំបន្តការចែករំលែកដល់សង្គមបន្តទៀតការពិតទៅនាងខ្ញុំគឺជាអ្នកអត់ខ្សោយដែរព្រោះលោកពុកអ្នកម្ដាយរបស់នាងខ្ញុំក៏ជាអ្នកកើតចេញពីអ្នកបាទដែរទៅទេដូចគ្នាហើយនាងខ្ញុំតែងតែយករឿងនេះមកនិយាយកន្លងមកនាងខ្ញុំមិនដែលរើសអើងនឹងអ្នកដែលមានជីវភាពទន់ខ្សោយនោះទេព្រោះនាងខ្ញុំអាចរកស៊ីមានបានតិចតួចនេះក៏ដោយសារមានពួកគាត់ទាំងអស់គ្នាគឺជាអ្នកជួយជ្រោមជ្រែងនាងខ្ញុំតែងតែដឹងគុណដល់បុគ្គលិកក៏ដូចជាអ្នកដែលគាត់បានជួយនាងខ្ញុំរហូតមកបើគ្មានអ្នកទាំងអស់គ្នាក៏ខ្ញុំគ្មានថ្ងៃនេះដែរអរគុណមែនអ្នកជាចុងក្រោយនាងខ្ញុំសូមដឹងគុណនៅរាល់បទពិសោធន៍ល្អល្អក្នុងប៉ុន្មានថ្ងៃនេះទោះវិជ្ជមានក្តីអវិជ្ជមានក្តីនាងខ្ញុំពិតជារៀនសូត្របានច្រើនមែនជាពិសេសសាររបស់សម្ដេចពុកបានធ្វើឲ្យនាងខ្ញុំភ្ញាក់ខ្លួនជាខ្លាំងនាងខ្ញុំសូមសន្យាថានឹងប្រើប្រាស់បទពិសោធន៍ទាំងអស់នេះឲ្យក្លាយទៅជាប្រយោជន៍ដល់សង្គមជាតិដើម្បីជាការតបស្នងសងគុណក្មួយសូមបួងសួងដល់ទេវតាឆ្នាំថ្មីឆ្នាំថោះជួយតាមបីបាច់ថែរក្សាប្រសិទ្ធពរជ័យសិរីសុស្ដីមហាបវរជូនដល់សម្ដេចពុកនិងសម្ដេចម៉ែព្រមទាំងក្រុមគ្រួសារសូមមានសុខភាពល្អអាយុយឺនយូរដើម្បីបន្តដឹកនាំប្រទេសកម្ពុជាឆ្ពោះទៅរកការអភិវឌ្ឍបន្ថែមទៀតសូមគោរពអរគុណនិងសូមអរគុណជាអណ័យដោយសេចក្តីគោរពដ៏ខ្ពង់ខ្ពស់ជាទីបំផុតចា៎នេះគឺជាខ្លឹមសារយ៉ាងវែងអន្លាយបន្ទាប់ពីសម្ដេចតេជោហ៊ុនសែនបានបញ្ចេញជាសារសម្លេងសំណូមពរដល់មហាជនឲ្យបញ្ឈប់ការវាយប្រហារនៅពាក្យពេចន៍នៅលើបណ្ដាញសង្គមរឿងអ្នកមានរាក់ក្រដោយសម្ដេចក៏បានមានអនុសាសន៍ណែនាំជាច្រើនដល់លោកជំទាវតាំងកិច្ចលៀង
បន្ទាប់មកលោកជំទាវក៏ចេញសារថ្លែងអរគុណយ៉ាងអណែចំពោះអនុសាសន៍របស់សម្ដេចចាអរគុណច្រើនប្រិមត្តទាំងអស់គ្នាតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា